ទីបំផុតហើយខ្ញុំ surprise birthday បងយូបានសម្រាប់ใจបងប្អូនរួមទៅថ្ងៃខួបរបស់គាត់គឺថ្ងៃទី31ខែ12នឹងហ្មងគឺជាថ្ងៃឆ្លងឆ្នាំអញ្ចឹងណាបងប្អូនតែពាក្យជូនពរឲ្យមេសុខភាពល្អហលលុយបានតែច្រើនធ្វើអីមួយប្រកបដោយភាពជ័យរហូតតែបងយូនឹងច្មីឯងល្អជាងគេអត់មានពួកគាត់ទេក៏អត់មានខ្ញុំថ្ងៃហ្នឹងដែរបងប្អូនទៅក្នុង team ហ្នឹងស្លាញ់គ្នាដូចបងប្អូនអញ្ចឹងមួយគ្នារាល់ថ្ងៃពួកគាត់មិនតែចាត់ទុកពួកខ្ញុំដូចជាកូនចៅទេគាត់តែចាត់ទុកពួកខ្ញុំដូចជាបងប្អូនបង្កើតចឹងបងប្អូនពេលយើងខុសអីគាត់តែតែបដិប្រាវយើងនឹងឯងហើយខ្ញុំធ្វើហ្នឹងក៏គាត់មិននឹកស្មានថាពួកខ្ញុំមកធ្វើឲ្យគាត់ដែរគាត់គិតថាពួកខ្ញុំមកភ្លេចថ្ងៃខួបកំណើតរបស់គាត់ហើយចឹងណាអត់មានភ្លេចទេចាគឺចាំបានច្បាស់ខ្លាំងណាស់ហើយក៏សម្ប្រាយបានដែរសម្ប្រាយហ្នឹងគឺពួកខ្ញុំជាអ្នកផ្ដើម តាំងពីខ្ញុំបានស្គាល់ជាមួយនឹងសាឡៃ GL collagen កូនភ្លុះនេះមករបស់ខ្ញុំមកឡើងរលោងភ្លឺថ្លាចាញ់ចាំងបែបហ្នឹងតែម្ដងបងប្អូនរាល់ព្រឹកគឺខ្ញុំជូតជាប្រចាំហ្មងបងប្អូនខ្ញុំជូតមួយថ្ងៃពីរដងចឹងព្រឹកមួយស្លឹកជាមួយនឹងពេលយប់មួយស្លឹកចឹងណាបងប្អូនមុនយើងលាប night cream ចឹងណារួមទៅសាច់ឆ្លៃរបស់គេនេះធ្វើចេញពីកប្បាសសុទ្ធហ្មងឡើងស្ដើងទន់បែបហ្នឹងហ្មងបងប្អូនទៅឡើងតែជាក់ស្បែកមុខទឹក essence របស់គេអត់មានធ្វើឲ្យយើងកាហាយមុខកាហាយអីគឺអត់មានទេណាខាងណាផ្សំចេញពីទឹកដោះគោផ្សាគីរ៉ាដែលមាន ingredient ចេញពីប្រទេសកូរ៉េសុទ្ធសាធ100%តែប៉ុណ្្នឹងឯងបងប្អូនអូនណាដែលថាមានមុខមុនគ្រប់ប្រភេទមិនថាមុនកប់មុនកាមអីប្រើជាមួយនឹងសាឡៃ GL collagen កូនភុននេះក៏ពងពណ៌ខៀវទៅគឺខ្ញុំឲ្យអួយតែម្ដងបងប្អូនអើយក្លិនវិញក៏អូបខ្លាំងមែនតើហ្មងបើគុណភាពគឺខ្ញុំ rate ឲ្យ10លើ10ហ្មងបងប្អូនមុខស្អាតកុំភ្លេចជាមួយនឹងសាឡៃ GL collagen កូនភ្លុះណា និតហ្មងពីអ្នកលិនចឹងណាថាសម្រាប់បងយូបានហ្នឹងគឺវេទនាខ្លាំងមែនតើបងប្អូនអីពួកខ្ញុំអត់សូវស្គាល់កពតទៅដើររកទិញនំហ្នឹងឡើងពេញហ្នឹងហ្មងសំខាន់ណាឧបសគ្គច្រើនខ្លាំងមែនតើហ្មងមាននកេះផងអីផងយូរឡើងវល់ហ្មងជាចុងក្រោយមានតែជូនពរឲ្យបងយូនឹងចាក់មកស៊ីមានបានលុយចូលឆឹបឆឹបហ្មងអាបាននាំកូនចៅដល់លេងទៀតព្រោះអីទៅណាមកណាគាត់ចេញលុយឲ្យរហូតទៅមានជូនពរឲ្យរលុយបានដើម្បីជូនពួកខ្ញុំដល់លេងទៀតណាម៉ាក់មីនឹងប៉ាយូ។